ក្រោយបញ្ចប់ភារកិច្ចរួចរាល់នៅក្រៅប្រទេសនិងបន្ទាប់ពីមានឈ្មោះឡើងប្រកួតនៅCBF កីឡាករមឺនមេឃាទើបបានក្លាយជាប៉ប៉ាគេថ្មីថ្មោងបានលើកឡើងថាមិនសូវបានហ្វឹកហាត់ពេញលេងប៉ុន្មានោះឡើយប៉ុន្តែទោះជាយ៉ាងណារូបគេបានបដិញ្ញាធ្វើឲ្យបានល្អនិងដណ្ដើមប្រាក់លានខារ៉ាបៅសប្តាហ៍នេះឲ្យខាន់តែបានបាទសម្រាប់សប្តាហ៍នេះគឺត្រៀមលក្ខណៈបានជារួចរាល់ហើយក៏មិនតែវាអត់ទៅហាត់ពេញហ្មងទេសា កូនគាត់ទំកែបាទខ្ញុំនឹងជឿជាក់ខ្លួនឯងថាធ្វើ office មកគ្រៀបដើម្បីអត់ចេះជំនះបាទដោយធ្លាប់ឃើញគុណមួយបងយេនីណាម្ដងពេលហ្នឹងវាយដូចជាវាយបងយេនីណាបែកមកក្រៃនេះសម្រាប់ខ្ញុំនឹងខំប្រឹងបងទោះបីខ្ញុំហាត់អត់ទៅពេញក្រោយក៏ខ្ញុំនឹងខំប្រឹងអត់ពីសម្រាប់ដូចគ្នាខ្ញុំប្រឹងការពារឬក៏សងទៅគាត់វិញជាពិសេសគឺម៉ាត់ខ្ញុំជឿជាក់ 70% បាទ សូមបញ្ជាក់ផងដែរថាការប្រកួតប្រដាល់រៀងរាល់សប្តាហ៍ដណ្ដើមប្រាក់លានខារ៉ាបៅនៅថ្ងៃសៅរ៍នេះមានចំនួន5គូហើយក្នុងនោះគូឯកដណ្ដើមប្រាក់លានចំនួន2គូនិងឡើងមកប្រកួតប្រជែងសម្រាប់គូឯកទី1គឺជាការជួបគ្នារវាងអ្នកប្រដាល់ Breston ស្រីមកពីខេត្តចំប៉ាសាក់ប្រទេសឡាវលើប្រភេទទម្ងន់60.5គីឡូក្រាមសូមអញ្ជើញចូលរួមទស្សនាដោយសេរីនៅសង្វៀនម៉ាស៊ីនត្រជាក់ CNC ឫស្សីកៅដែលមានកັບផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍ CNC និងឡាយផ្ទាល់លើភេកផ្លូវការCBS ចាប់ពីវេលាម៉ោង2រសៀលតទៅ